សង្គ្រាមអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីចោទក្រុមប្រទេសសេប្រាំពីរនិងអឺរ៉ុបពីបទបំផ្លាញទីផ្សារធម្មពលពិភពលោកនៅក្នុងប្រទេសរុស្ស៊ីប្រធានាធិបតីលោកពូទីនបានចូលរួមនៅក្នុងវេទិកាធម្មពលរៀបចំក្នុងទីក្រុងមូស្គូថ្លែងនាយកការនោះលោកពូទីនបានចង្អុលក្រុមមកប្រទេសសេប្រាំពីរនិងអឺរ៉ុបពីបទបំផ្លាញទីផ្សារធម្មពលពិភពលោក ការលើកឡើងយ៉ាងដូចនេះរបស់លោកពូទីនក៏ដោយសារតែក្រុមប្រទេសប្រចាំលោកបានកំណត់តម្លៃប្រេងរបស់រុស្ស៊ីដោយមិននិយាយចំឈ្មោះអ៊ីស្រាអែលជំនួយបាយប្រចាំលោកណាម្នាក់លោកពូទីនបានបញ្ជាក់ថាជាមួយនឹងការកំណត់តម្លៃប្រេងរបស់រុស្ស៊ីនេះអ៊ីស្រាអែលជំនួយបាយលោកខាងលិចខ្លះកំពុងបំផ្លាញទីផ្សារសេដ្ឋកិច្ចសកលនិងគម្រាមកំហែងដល់សុខុមាលភាពរបស់មនុស្សលោកច្រើនពាន់លាននាក់បន្ទាប់មក មនុស្សខ្លាំងរុស្ស៊ីរូបនេះមិនភ្លេចនិយាយពីព្រឹត្តិការណ៍ផ្ទុះធ្លាយបំពង់បង្ហូរអូស្មាន់ណូស្ទ្រីមដែលតបភ្ជាប់រវាងរុស្ស៊ីនិងអាល្លឺម៉ង់នៅក្នុងសមុទ្របាល់ទិកកាលពីថ្ងៃទី26ខែកញ្ញាលោកពូទីនបានហៅព្រឹត្តិការណ៍ផ្ទុះការណ៍នោះជាទង្វើភារវៈនិយមអន្តរជាតិដែលបានចង្អុលមុខបញ្ឆិតបញ្ឆៀងដាក់អាមេរិកជាអ្នកទទួលខុសត្រូវនិងជាអ្នកទទួលបានផលចំណេញ តើអ្នកណានៅពីក្រោយវិចិត្រកម្មបំផ្ទុះបំពងបង្ហូរស្មាននោះស្ទ្រីមពិតណាស់គឺអ្នកដែលចង់សម្រេចជោគជ័យក្នុងការបដិជាស្ថាពរនៅទំនាក់ទំនងរវាងសហភាពអឺរ៉ុបនិងប្រទេសរុស្ស៊ីគឺអ្នកដែលចង់សម្រេចជោគជ័យក្នុងការបញ្ចប់ស្វ័យភាពរបស់អឺរ៉ុបគឺអ្នកដែលចង់ធ្វើឲ្យសក្តានុពលឧស្សាហកម្មអឺរ៉ុបចុះខ្សោយកម្មវិធីរបស់អ្នកនោះគឺដើម្បីដណ្ដើមយកទីផ្សារ ពេលណាអ្នកនោះគឺអ្នកដែលមានលទ្ធភាពនិងសមត្ថភាពបច្ចេកទេសគ្រប់គ្រាន់ដើម្បីរៀបចំឲ្យមានការបំផ្ទុះលើបំពង់បង្ហូរទូស្មាន់ណូស្ទ្រីមអ្នកដែលនោះធ្លាប់មករៀបចំនិងប្រើវិចិត្រកម្មស្រដៀងគ្នានេះហើយអ្នកនោះបានថិតនៅដោយគ្មានការទទួលទោសអ្វីទាំងអស់គេបានស្គាល់ច្បាស់ចំពោះអ្នកដែលបានទទួលផលចំណេញព្រោះវិចិត្រកម្មកាលនោះបានពង្រឹងភូមិសាស្ត្រនយោបាយនៃប្រព័ន្ធដឹកជញ្ជូនស្មាន់នៅកន្លែងផ្សេងទៀត ពិសេសប្រព័ន្ធដឹកជញ្ជូនដែលឆ្លងកាត់ទឹកដីប៉ូឡូញនិងអ៊ុយក្រែនហើយដែលប្រព័ន្ធដឹកជញ្ជូននោះបានសាងសង់ឡើងដោយលួយរបស់រុស្ស៊ីពិតប្រាកដណាស់ក៏នៅមានអាមេរិកដែលចាប់ពីពេលនេះទៅអាចលក់ថាមពលរបស់ខ្លួនក្នុងតម្លៃខ្ពស់